Assalamualaikum warahmatullahi wabarakatuh. Video ថ្មីនេះយើងនិយាយអំពីស្ថានភាពរបស់ណាត់នៅក្នុងអះវ៉ាលទាំង3គឺហាឡាទីរ៉ាហ្វអ៊ីនៅក្នុងស្ថានភាពម៉ារ្ហ្វូហាឡាទីណូស្ប៊ីនៅក្នុងស្ថានភាពមិនស៊ូហាឡាទីជាររីនៅក្នុងស្ថានភាពមជ្រូរអញ្ចឹងយើងបញ្ជាក់ឡើងវិញថាណាត់គឺជាអ៊ីស៊ីមដែលវាតាមអ៊ីស៊ីមដែលនៅខាងមុខវានៅក្នុងការបំរែបំរួលនៃហារកាសប្រសិនបើអ៊ីស៊ីមនៅខាងមុខវាជាអ៊ីស៊ីមដែលម៉ារ្ហ្វូអញ្ចឹងវាជាប្រភេទម៉ារ្ហ្វូដូចគ្នាប្រសិនបើអ៊ីស៊ីមដែលនៅខាងមុខវានេះជាអ៊ីស៊ីមដែលមានហារកាសមិនស៊ូបអញ្ចឹងវាក៏ជាអ៊ីស៊ីមដែលមិនស៊ូបដូចគ្នាប្រសិនបើអ៊ីស៊ីមដែលនៅខាងមុខវាជាអ៊ីស៊ីមដែលមជ្រូរវាក៏មជ្រូរដូចគ្នាអញ្ចឹងណាអាចយើងមើលទៅលើពីអស្សាឌីគូអស្សាឌីកាអស្សាឌីគីពាក្យនេះយើងអរ៉ាប់វាថាជាណាត់ហើយណាត់កន្លែងនេះគឺម៉ារ្ហ្វូដោយសារអីដោយសារតែអ៊ីស៊ីមនៅខាងមុខវានេះគឺជាមុបតដាចឹងមុបតដាគឺជាអ៊ីស៊ីមនៅម៉ារ្ហ្វូចឹងអត់តារីប៊ូអស្សាឌីគូមហ្បូបុនយើងដឹងហើយថាអស្សាឌីគូយើងអរ៉ាប់វាថាណាត់ហើយអត់តារីប៊ូជាមនអូតឬក៏មោសូហ្វហើយអត់តាលីបនេះជាមុបតដាចឹងមុបតដាម៉ារ្ហ្វូម៉ារ្ហ្វូកន្លែងនេះម៉ារ្ហ្វូអត់បិទដុំណាចឹងណាត់ក៏مرفوع داي الضمه ដូចគ្នា رأيت الطالب الصادق الطالب بيني គឺជា مفعول مفعول به كان យើងនិយាយរឿង مفعول به គឺ منصوب អញ្ចឹង منصوب កន្លែងនេះ منصوب بالفتحه منصوب ដោយ علامات الفتحه អញ្ចឹង الصادق ក៏ منصوب ដូចគ្នាដែលថា نعت គឺវាតាម اسم នៅខាងមុខវា سلمت على الطالب الصادقالطالب بيني كيجي اسم مجرور ليس هو نو بنطبي حرف جر على الطالب على حرف جر الطالب اسم مجرور جن نعت بيني ق مجرور دوكني وعلامه جره الكسره ثم جابت اوكلي دبنه وبالله التوفيق والهدايه والسلام عليكم ورحمه الله وبركاته